មិញនឹងបងស្រីជួនពេជ្រឆពនទាំងបានលើកឡើងពីបទមកបាត់ទាំងតែមានចំណងជើងថាគុណនៃប្រាថ្នាត្រៃទាំងអាចារ្យសរសើរអំពីគុណនៃប្រាថ្នាត្រៃខ្ញុំយើងអ្នកស្ដាប់ធម៌ដឹងហើយណាគុណប្រាថ្នាត្រៃទាំងអស់មាន3មានគុណនៃពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈមានន័យថាពុទ្ធរតនៈយើងសរសើរអំពីគុណរបស់ពុទ្ធហើយដែលព្រះអង្គបានត្រាស់ដឹងហើយក្នុងលោកបានសំនៅបនបារមីមកច្រើនខ្ញុំដូចដឹងហើយណាណាការសំបនបារមីរបស់ព្រះអង្គច្រើនមកហើយតម្រង់តែបានត្រាស់ជាពុទ្ធនឹងឡើងគឺមិនតិចទេញាតិញោមមិនតិចទេណាញាតិមិនតិចទេចំច្រើនមែនតែនតម្រង់តែបានត្រាស់ដឹងឡើងជាពុទ្ធនេះគឺក្រក្រៃមែនតែនរហូតដល់ទៅព្រះអង្គទ្រង់តែសម្ដែងថាកច្ឆោពុទ្ធានមោតតោការបានត្រាស់ឡើងជាពុទ្ធនេះគឺជាការក្រញាតិញោមក្រមែនតែនមិនងាយនឹងបានជាពុទ្ធទេណាមិនងាយទេហើយដូចយើងនឹងអត់តន់ប៉ុណ្ណឹងទេអញ្ចឹងបានជាអ្នកធ្វើបុណ្យរាល់ថ្ងៃនេះណាជាយាមណាជាយាមប្រាថ្នាប្រាថ្នាយ៉ាងម៉េចហ្នឹងគឺថាឲ្យបានតន់តន់ប្រពុតខាងក្រៅយល់ណាបងអញ្ចឹងព្រះអរិយមេត្រីរយយើងហៅតែព្រះសិអាមេត្រីនៃតន់ព្រះអង្គណាជាយាមធ្វើបុណ្យយ៉ាងម៉េចហ្នឹងគឺថាឲ្យបានស្ដាប់ធម៌ណាធ្លាប់ទៅលើថាប្រពុតហ្នឹងសំលេងពីរោះរូបសម្បត្តិនឹងកសាតគេនេះនេះគាត់ថាចាំបានស្ដាប់ធម៌ព្រះអង្គផ្ទាល់ប្រអស់តែម្ដងណាខ្ញុំតែពេលចឹងព្យាយាមពេញបន់ធ្វើទានផ្សេងសាងកុសលធម៌នោះណារាល់ថ្ងៃយីចឹងទៅដាក់បាតលោកនឹងប្រាថ្នាចឹងសូមឲ្យបានរួចផុតចាកទុកទៅព្រះអង្គទៅបាទណាជាតិនឹងខ្ញុំសូវស្រួលទេកូនចៅគេមិនសូវគិតគូរហើយណាមួយហ្នឹងក៏ពិបាកសពគ្រប់បែបយ៉ាងរឿងជំងឺឈឺជានឹងវាពិបាកយ៉ាងនេះយ៉ាងនោះហើយចឹងទៅពេលចាំចង់ឲ្យបានជួបប្រពុតឲ្យបានឆាប់ទៅណាបងណាខ្ជិលចង់រស់នៅឲ្យពិបាកកូនពិបាកចៅពេលខ្លះហ្នឹងគេរវល់ការងារគេទៅហើយយើងនឹងឈឺហើយគ្នានៅមើលយើងទៅពេលខ្លះអត់បានទៅធ្វើការងារតែធ្វើការងារទៅពេលខ្លះបានមើលយើងពេលចឹងខ្ជិលតែណាញាតិញោមខ្លះអត់ចង់បានអាយុវែងទេតែនេះម៉ាក់ល្មមឯងទៅហើយបងចង់ឲ្យវែងពេលទៅពិបាកឈឺអីក៏ច្រើនពិបាកយ៉ាងនេះយ៉ាងនោះអីចឹងពិបាកច្រើនពេលចឹងទៅក៏តែណាចង់រស់នៅបានយូរវាប៉ុន្តែដូចមកពីបានសំដែងរឿងហេតុតែនាំអាយុវែងហេតុតែมันមានជំងឺហ្នឹងវាតកតងទៅនឹងការធ្វើបុណ្យការប្រគេនជាភេសជ្ជៈដល់ប្រសង្ឃហ្នឹងហ្មងភេសជ្ជៈហ្នឹងមានន័យថាថ្នាំកាយរោគនឹងប្រគេនជាភេសជ្ជៈឬក៏ថាថ្នាំអីចឹងទៅថ្នាំនឹងកៅអីប្រគេនដល់ប្រសង្ឃឬក៏ថាជូនដល់ចាស់ដល់មនុស្សអីអ្នកចិត្តខាងអីដូចញាតិញោមថាគាត់ធ្វើបុណ្យអីគាត់ជូនថ្នាំណាញាតិញោមគាត់ជូនថ្នាំដល់លោកយាយលោកតាអីចឹងទៅទិញជាប៉ាណាមិចអីប៉ាណាដុលអីថ្នាំត្រជាក់ថ្នាំស្អីសពគ្រប់បែបយ៉ាងណាញោមណាគាត់ទិញទៅគាត់ចែកជូនយាយតាណោះបានហូបពិសាអីចឹងទៅនេះគឺហេតុដែលថាមិនសូវមានរោគហើយមួយទៀតវាតកតងទៅនឹងចំណីអាហារផងទៅហូបអីពិសាអីមិនសូវបានផ្ចិតផ្ចង់ណាមិនសូវបានផ្ចិតផ្ចង់ហើយក៏
ចេះតែដាក់ទៅហាងតែឃ្លានហើយហេវហើយចេះដាក់ទៅណាខ្ញុំពេលអញ្ចឹងទៅក៏រៀករុះអីឈឺពោះជាប់ពោះអីហ្នឹងវាតាក់ទងទៅនឹងអាហារអានេះយល់ណាតាក់ទងនឹងអាហារហើយកម្មមកពីអតីតបូកសំមកជាមួយផងទៅពេលខ្លះនោះណានឹងនៅក្នុងធម៌នឹងលោកបច្ចៈមកអញ្ចឹងណាចឹងងាកមកវិញញាតិញោមដែលបងស្រីបានលើកឡើងមិញតាក់ទងនឹងគុណនៃប្រាថ្នាត្រៃទាំង3មកពីមិញបានលើកតាក់ទងនឹងគុណនៃពុទ្ធទាំងបានត្រាស់ដឹងឡើងជាពុទ្ធនេះគឺបានប្រោះមនុស្សសត្វទេវតានឹងបានសម្រេចធួច្រើនមែនតើនេះហ្នឹងសម្រេចធួច្រើនមែនតើណាពេលដែលបានប្រោះសត្វឬក៏សម្ដែងធួដល់មកគោដតៃច្រើនអញ្ចឹងតែយើងមិនបានស្ដាប់ផ្ទាល់ទេប៉ុន្តែយើងក៏កើតចិត្តជ្រះថ្លាដល់ព្រះអង្គចំពោះព្រះអង្គតែមានអ្នកខ្លះណាចង់ទៅតែចង់ទៅស្រុកព្រះញាតិខ្ញុំចង់ទៅស្រុកព្រះឃើញកន្លែងតែព្រះអង្គធ្លាប់គង់នៅអីចឹងណាញាតិខ្ញុំនៅឥណ្ឌានៅអីនោះអញ្ចឹងដែលហៅថាជ្រះថ្លាអីចឹងណាតែហៅថាជ្រះថ្លាគុណរបស់ព្រះពុទ្ធនឹងឯងណាហើយមួយទៀតគុណនៃពធញាតិខ្ញុំនៅគុណនៃពធដែលថាបានព្រះពុទ្ធបានសម្ដែងមកហើយដូចភ្ជាប់ជាមួយបងលើកឡើងខាងដើមទៅថាដោយព្រះអង្គព្រះនិព្វានទៅប៉ុន្តែពធនៅមានន័យថាពធនឹងបានបញ្យលដល់មនុស្សយើងគ្រប់គ្នាទេមិនថាចាស់ទេណាញាតិខ្ញុំកុំគិតថាឲ្យធូរនឹងសម្រាប់តែចាស់មែនទេណាធូរនឹងគឺសម្រាប់មនុស្សទូទៅទាំងអស់ណាអត់មានគិតថាចាស់ក្មេងមានក្រទៀបខ្ពស់ខ្មៅសអីទេណាណាឬក៏ថាធូរនឹងសម្រាប់តែអ្នកកាន់សាសនានឹងទេអ្នកសាសនាដតីមិនអាចស្ដាប់បានមិនអាចសិក្សាបានមិនអាចរៀនសូត្របានមិនមែនដូច្នោះឡើយធម៌នេះគឺបើសិនជាសត្វទាំងឡាយមានការចង់ស្ដាប់ចង់ស្វែងយល់ចង់សិក្សាពីធម៌នឹងបានញាតិញោមមិនចាំបាច់ទៅទៅណាសាសគេសាសអីឬក៏ថាអ្នកកាន់សាសនាផ្សេងអីមិនអាចសិក្សាបានមិនមែនដូច្នោះទេបានទាំងអស់ញាតិញោមជាទូទៅបានទាំងអស់ណាតែចាំមិនចំពោះថាអ្នកមានអ្នកក្រអ្នកសអ្នកខ្មៅអីទេបានទាំងអស់ទេណាណានឹងគឺគុណនៃពធនហើយសឹងស្ដាប់ទៅអ្នកខ្លះស្ដាប់ធួទៅគាត់សប្បាយចិត្តខ្ញុំមកកើតទុកក៏ប៉ុន្តែស្ដាប់ធួទៅស្ដាប់ទៅសប្បាយចិត្តណារីករាយចិត្តកាលដែលមិនទាន់បានស្ដាប់ធួដូចជាកើតទុកអូកើតទុកណាប្របាក់ចិត្តណាព្រះអង្គដូចលែងចង់រស់ទៅហើយប្របាក់ចិត្តណាប៉ុន្តែបានធួស្ដាប់ទៅដូចធូចិត្តមកណាធូចិត្តមកមិនសូវប្របាក់ចិត្តមិនសូវកើតទុកអីទេនេះហើយបានជាយើងគ្រប់គ្នានឹងឯងមានការរលឹកនឹកដល់គុណពធនឹងណាគុណពពុទ្ធគុណពធណាញាតិញោមគុណពធនឹងឯងស្ដាប់ទៅក៏រីករាយចិត្តជ្រះថ្លាចិត្តណាញាតិញោមយើងស្ដាប់ទៅក៏កើតនូវសទ្ធាអីចឹងណាណាកើតនូវសទ្ធាសទ្ធាមុតមមទៅបានគឺអាស្រ័យទៅលើការស្ដាប់នឹងឯងស្ដាប់ទៅជ្រះថ្លាទៅគឺសទ្ធារបស់យើងមុតមមណាណាមែនសទ្ធាស្មូតនេះតែខ្ញុំគឺសទ្ធាទេណាស្ដាប់អត់តោះមិនសុធាទេគឺសទ្ធាសតោជាងធោស្រអាហ្នឹងចឹងកលោឈ្មោះច្រឡំឈ្មោះអ្នកស្មោតឯមែនទេខ្ញុំណាស់អាសទ្ធាដែរព្រោះណានេះគឺតកតងនឹងសទ្ធាមិញហ្នឹងតកតងនឹងសទ្ធាដែលយើងអាចមុតមមទៅបានជឿជាក់ទៅដែលថាមិនប្រែប្រួលទៅបានអាស្រ័យទៅលើការស្ដាប់ពធហ្នឹងឯងស្ដាប់ទៅជ្រះថ្លាអាស្រ័យសាបានយល់ណាខ្ញុំណា
ចង់ពីណាគេទាញទៅណាក៏មិនទៅដែរអូខ្ញុំជ្រះថ្លាហើយជាមួយនឹងគុណនៃប្រតនត្រ័យនេះគឺថាខ្ញុំបានស្ដាប់ធូមកធូនោះធ្វើខ្ញុំជាក់ច្បាស់មកណាឥឡូវញាក់រេទៅណាហើយយ៉ាងនេះនឹងចឹងនេះបានជាយើងគ្រប់គ្នាមានការជ្រះថ្លាទៅនៅក្នុងគុណនៃពធូនឹងឯងប្រសង់ណាញាតិញ្ញប្រសង់ចុងក្រោយតែខ្ញុំយើងជ្រះថ្លាជាមួយប្រសង់ដោយសំអាងថាប្រសង់នេះជាស្រែបន់របស់ញាតិញោមឲ្យលោកបានគោរពប្រតិបត្តិវិន័យនឹងច្រើនណាញាតិញ្ញច្រើនមែនតើអញ្ចឹងគឺយើងក៏ជ្រះថ្លាជាមួយលោកអាស្រ័យទៅលើលោកនឹងឯងបានគោរពប្រតិបត្តិធម៌វិន័យនឹងបានច្រើនញាតិញោមមិនថាយ៉ាងណាទេប៉ុន្តែបើគិតពីប្រសង់យើងនៅស្រុកខ្មែរយើងលោកត្រួតត្រងវិន័យបានក្រន់បើណាញាតិញោមបានក្រន់បើច្រើនមិនណាដោយប្រទេសដតៃខ្លះលោកមិនបានដូចយើងចឹងទេហើយមិនអួតប្រទេសយើងទេណាប៉ុន្តែដូចនៅថៃអីលោកជិះកង់បានដែរញោមលោកជិះកង់បានដែរហើយនៅអូស្ត្រាលីអីនៅអូស្ត្រាលីលោកខ្លះលោកបើករថយន្តបានដែរញោមណាបើករថយន្តបានដែរណាធ្វើទៅកង់ឡានបានដែរចឹងនិយាយតែចឹងណាលោកធ្វើទៅកង់ឡានបានដែរហើយនៅអាមេរិកមួយចំនួនហ្នឹងប្រហែលជាមានអ្នកដែលមកសភាពអត់ឡប់ទៅណាប៉ុន្តែគឺប្រសង់នៅស្រុកគេដតៃគឺពេលខ្លះការកាន់របស់លោកហ្នឹងមិនសូវតឹងរឹងដូចស្រុកយើងទេឃើញទេប៉ុន្តែគេនៅតែជ្រះថ្លាគេនៅតែពេញចិត្តគេនៅតែរីចិត្តនឹងបូជាដូចនៅភូមិអីគឺបើទោះបីជាប្រសង់គេកាន់មនុស្សស្រីបានខ្ញុំគេដឹកដៃចៅគេទៅណាមកទៅនោះឃើញលោកតាមកនោះដឹកដៃចៅដើរលេងយីចឹងទៅញាតិខ្ញុំមួយយ៉ាងដែរណាមកស្រុកយើងមិនកើតទេស្រុកយើងណាប៉ុន្តែស្រុកយើងនោះគេអត់ណាគេអត់ថាអីផងណាហើយគេនៅតែជ្រះថ្លាជាមួយលោកចឹងដែរណានៅភូមិនោះទេមិននៅស្រុកខ្មែរទេនៅស្រុកខ្មែរបាន2ម៉ែត្រមិនតនទេណាចុះក៏សាយព្រិតឥឡូវហ្នឹងឯងហ្នឹងណានេះគឺតកតងទៅនឹងគុណនៃប្រតនត្រ័យណាញោមណាគុណនៃប្រតនត្រ័យដែលបានលើកឡើងដោយបងស្រីឈូនបេជ្ជពរហ្នឹងទេណាណាបានលើកឡើងតកតងនឹងគុណនៃប្រតនត្រ័យហ្នឹងគឺចង់បញ្ជាក់ឲ្យញាតិខ្ញុំពុទ្ធបរិស័ទជាងដែលថាអ្នកជ្រះថ្លាហ្នឹងបើសិនជាប្រតនត្រ័យហ្នឹងប្រតនត្រ័យឲ្យចាំមកចឹងហ្នឹងណាកុំប្រតនត្រ័យផងស្អីផងនោះផងហ្នឹងវាពេលខ្លះវាមិនសូវល្អណាយ៉ាងដូចយើងចង់បានរបស់សតប៉ុន្តែដល់ពេលខ្លួនឯងមិនសូវសតផងណាខាងណានេះបន្តិចខ្នោះបន្តិចចឹងទៅសល់មិនចាំសល់ទេបងណាបន្តិចតិចទៅលឺគ្រូនេះល្បីទៅគ្រូនេះទៅលឺនោះបកែទៅបកែនោះទៅបានស្រន់ដួងស៊ុនខ្វែងគុំអីសັບគ្រប់បែបយ៉ាងអាហ្នឹងក៏មិនប្រតិណត្រ័យចំទូអីទេគណៈអាហ្នឹងប៉ុណ្ណឹងចុះណាប៉ុណ្ណឹងចុះ